អសូមស្វាគមន៍ក្នុងការវិលត្រឡប់មកកាន់វគ្គបុគ្គលភាពនៅវគ្គទី4នេះបាទហើយវគ្គបុគ្គលភាពថ្ងៃនេះនឹងរំលឹកអំពីប្រវត្តិរបស់លោកចិនតារាបាទលោកចិនតារាលោកលះបង់សញ្ញាបត្រវិស្វករសំណង់មកពីប្រទេសរុស្ស៊ីបែរមកចិញ្ចឹមសត្វមាន់វិញម្ដងបាទជាបន្តមុនចូលដល់វគ្គបុគ្គលភាពសូមតាមដានទស្សនានៅលក្ខខណ្ឌងាយៗជាមុនសិនដើម្បីទុកលទ្ធភាពឲ្យអ្នកតាមដានទស្សនាលើកញ្ចក់ទូទាស់អាចចូលរួមក្នុងកម្មវិធីយើងបានទស្សនវិជ្ជាអាចបង្កើតគណនី Tutulai ដែលគ្រាន់តែចូលទៅកាន់ App Store និង Play Store បន្ទាប់មកស្វែងរកពាក្យ Tutulai រួចហើយ Download បន្ទាប់មកលោកអ្នកអាចបង្កើត Account Tutulai ដោយចុចលើរូបស្រោមសមុទ្រនៅខាងស្ដាំបំផុតដែលបង្ហាញកន្លែងសាក់អ៊ីនជុំដំណើរទៅកាន់ Facebook ជាការស្រេចទស្សនវិជ្ជាអាចទស្សនាទូទាត់ Night TV ដែលគ្រាន់តែវិលកូន93ដងសូមរងចាំចូលរួមចាប់យកបាំងបៅដើម្បីទទួលបានវត្ថុពីខ្វាញ់សម្រាប់ប្រើប្រាស់បោះឆ្នោតទៅលើចម្លើយនៃប្រជាជនបណ្ដដែលលោកអ្នកពេញចិត្តក្នុងវគ្គនីមួយៗលោកអ្នកអាចចូលរួមផ្ដល់ជាប្រតិយុបល់ឬខលចូលរួមជជែកជាមួយពិធីករនិងអ្នកមិនទាំងពីរដោយគ្រាន់តែចូលមកកាន់គណនីទូទាត់ LINE របស់ Night TV ដែលមានលេខកូដ93ដើមបាទចង់ដឹងថាតើដំណើរជីវិតរបស់លោកចិនតារាមានសភាពបែបណាមូលហេតុបានលោកត្រូវផ្លាស់ប្ដូរពីជំនាញបាទវិស្វករសំណង់បែរមកចិញ្ចឹមមាន់ទៅវិញបាទឥឡូវនេះលោកខ្លាយទៅជាគ្រូបង្រៀនពីរបៀបចិញ្ចឹមមាន់ទៅហើយនៅឯក្រុងតាខ្មៅឯណោះបាទជាបន្តស៊ូមតាមដាននៅសាវតារបស់លោកក្នុងវគ្គដំបូងសិនបាទលោកចិនតារាក៏ជាម្ចាស់កសិដ្ឋានចិញ្ចឹមមាន់ភ្យោះគុនមាន់ដែលមានទីលំនៅនៅក្រុងតាខ្មៅខេត្តកណ្ដាលដោយមានចំណងចំណុចចិត្តផ្នែកកសិកម្មលោកបានលះបង់ជំនាញវិស្វករសំណង់ដែលបានខិតខំសិក្សាមកពីប្រទេសរុស្ស៊ីដើម្បីចាត់យកការចិញ្ចឹមមាន់ទម្រាំទទួលបានជោគជ័យនឹងការទទួលស្គាល់ដូចសពថ្ងៃលោកចិនតារាជួបបរាជ័យជាច្រើនដងក៏ប៉ុន្តែលោកមិនលះបង់កិច្ចការនេះទេលោកប្រកាន់ទស្សនៈថាចាំហើយណាការប្រឹងប្រែងរបស់លោកនឹងអាចជួយកសិករឲ្យចេះចិញ្ចឹមមាន់ដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារបានផងដែរការចិញ្ចឹមមាន់របស់ខ្ញុំកាលពីមុនក៏វាទទួលការបរាជ័យដូចគ្នាដូចឯងអញ្ចឹងដែរបាទហើយខ្ញុំរកឃើញថាការបរាជ័យរបស់ខ្ញុំទី1មកពីខ្ញុំគឺថាយើងទី1យើងចេះដែរប៉ុន្តែចេះវាអត់ប្រកបចេះស្ទើស្ទើហ្នឹងហើយបន្ទាប់មកទៀតខ្ញុំយកចិត្តទុកដាក់នឹងវាតិចពេកមានន័យថាអត់យកចិត្តទុកដាក់នឹងវាខ្លាំងអញ្ចឹងទៅដល់ក្រោយបន្តិចខ្ញុំក៏រកឃើញកំហុសខ្លួនឯងថាមកពីខ្ញុំហ្នឹងមានន័យថាមិនសូវយកចិត្តទុកដាក់ហើយនឹងខ្វះបច្ចេកទេសទៅខ្ញុំក៏ចាប់ផ្ដើមធ្វើម្ដងទៀតហ្នឹងធ្វើម្ដងទៀតគឺមានន័យថាយកចិត្តទុកដាក់ជាងមុនទៅហើយធ្វើប្រយ័ត្នជាងមុនហើយរៀនពីបច្ចេកទេសថ្មីថ្មីល្អជាងមុនមកហើយក៏តាំងពីនៅមកចិញ្ចឹមមុនក៏បានរហូតមកដល់សប្ដាហ៍ថ្ងៃមកជាមួយនឹងជោគជ័យក្នុងការចិញ្ចឹមមាន់នេះលោកចិនតារាបានណែនាំដល់កសិករថារបរចិញ្ចឹមមាន់ខ្នាតតូចនិងខ្នាតធំនោះមិនជួបការលំបាកដោយការកត់ទុកនោះទេបើយើងចេះវិធីសាស្ត្រក្នុងការចិញ្ចឹមមាន់នឹងមានបទពិសោធន៍ច្បាស់លាស់ហើយទូនេះមិនប្រែដៃទេយើងអាចមានប្រព័ន្ធអូតូដល់ម៉ោងវាត្រូវប្រែប៉ុន្តែគ្រាន់តែយើងបង្ហាញពីរបៀបប្រែឲ្យឃើញថាប្រែរបៀបមិនចឹងទេណាគឺចាប់បានប្រែហើយដាក់ក្នុងនេះបានដល់18ថ្ងៃហើយយើងលើកអាពងមាន់ហ្នឹងមកយកមកទុកទៅនេះដល់ថ្ងៃទី19ថ្ងៃទី20វាចាប់ដាក់ញាស់បដាបដាញោមនេះញាស់អញ្ចឹងមកនេះញាស់នេះញាស់នេះក៏ជាញាស់ដែរហើយដល់ពេលញាស់ហើយបានក្នុងទូហ្នឹងបានមួយថ្ងៃកន្លះទៅ2ថ្ងៃទៀតយើងចាប់ដាក់យកកូនមាន់ទៅស្អប់នៅខាងក្រៅប
ាទសំណួរធ្វើការបោះឆ្នោតនៅក្នុងវគ្គនេះដោយសួរថាបាទការរវាងការងារវិស្វករសំណង់និងការងារកសិកម្មបាទគឺការចិញ្ចឹមមាន់តើអស់លោកនឹងកញ្ញាមួយណាចូលចិត្តជាមួយណាកគឺវិស្វករសំណង់ហើយខគឺកសិកម្មចិញ្ចឹមមាន់បាទអញ្ចឹងលោកអ្នកអាចធ្វើការចូលរួមបោះឆ្នោតបានបាទតាមរយៈពីកម្មវិធីរបស់យើងហើយលទ្ធផលយ៉ាងណាពីកម្មវិធីនឹងជម្រាបជូននៅចុងវគ្គនេះតែម្ដងបាទមិនដែរកញ្ញាហងម៉ារនីចាប់អារម្មណ៍មិនដែរអំពីបច្ចេកទេសរបស់គាត់ដោយសារមិននេះក៏បានលើកឡើងហើយថាគាត់ចាប់អារម្មណ៍រឿងនឹងខ្លាំងក៏សុខចិត្តលះបង់នៅសញ្ញាបត្រវិស្វករសំណង់ពីប្រទេសរុស្ស៊ីនោះត្រឡប់មកធ្វើជាគ្រូបង្ហាត់ពីរបៀបចិញ្ចឹមមាន់ទៅវិញបាទបាទយ៉ាងម៉េចបាទសម្រាប់ខ្ញុំគឺអាចបានថាប្លែកអារម្មណ៍មួយដែរហើយសរសើរគាត់ដែលគាត់អាចធ្វើបានចាវាលក្ខណៈថាក៏ប៉ັດកាយឯកដាឲ្យតែយើងដាក់ចិត្តដាក់កាយដូចគាត់មានប្រសាសន៍មួយនឹងអញ្ចឹងដំបូងឡើយគាត់ក៏ប្រាជ័យភាសាដែរតែដោយសារតែគាត់ឃើញចំណុចខ្វះខាតដូចស្អល់គាត់អត់សូវយកចិត្តទុកដាក់អីចឹងខ្ជះខ្ជាយបច្ចេកវិទ្យាឯនឹងពេកទៅក៏អាចនឹងនេះដែរដូចក្រោយឡើងទៅគាត់ក៏ចាប់ផ្ដើមស្វែងយល់ពីបច្ចេកវិទ្យាធ្វើម៉េចក៏ដូចជាចំណុចខ្វះខាតគាត់ធ្វើម៉េចហើយគាត់អត់យកចិត្តទុកដាក់ខ្លាំងជាងមុនអញ្ចឹងគាត់អាចជោគជ័យតែសម្រាប់ខ្ញុំខ្ញុំគិតថាបើសិនជាមកពីកាលពីមុនក៏អត់តន់គោលដៅគាត់អត់តន់ច្បាស់តាមមើលបើសិនខ្ញុំមានតាំងពីទូខ្ញុំស្រាញ់កសិកម្មប្រហែលជាខ្ញុំទៅរៀនខាងកសិកម្មនេះជួយខាងកញ្ញារៀនទៀតវ័យខ្ញុំមានចាខ្ញុំរៀនខាងតំណាក់តំណងការទូតបងចាតែនៅក្នុងនោះក៏ខ្ញុំមានសតខុសតទៅមួយ business ខ្លះដែរបាទហើយទៅពេលមករោស៊ីផ្សេងវិញពេលមកខាង business បងរោស៊ីដែរនឹងពួកខ្ញុំរៀននឹង2ខ្ញុំរៀនពីចឹងត្រូវជំនាញរបស់បងដែរណាចាត្រូវដែរបងតែគាត់ថាខ្ញុំចង់ដឹងពីខាងនោះច្បាស់ចឹងតែគាត់ថាយើងបែងចែកពេលវេលាហ្នឹងហើយចាបាទអរគុណឥឡូវប្រិមិត្តទូរទស្សន៍ជនជាទីមេត្រីឥឡូវយើងស្លេះរឿងសន្តានាបន្តិចត្រឡប់មកជីវវត្តរបស់លោកចិនតារាវិញម្ដងមកលោកគ្រូបាទបង្ហាត់ពីរបៀបចិញ្ចឹមមាន់វិញថាតើក្នុងវគ្គទី2មានអ្វីប្លែកជាងនេះទៅទៀតបាទលោកចិនតារាបានបន្តថាលោកមិនត្រឹមតែចែកចាយកូនមាន់នោះទេលោកក៏បានផ្ដល់នៅបច្ចេកទេសវិធីសាស្ត្រចិញ្ចឹមនិងវិធីបង្ការជំងឺដល់កសិករផងដែរសាំងវាមានរបៀបប្រើផ្សេងផ្សេងគ្នាគូណែនាំវ៉ាក់សាំងប្រភេទនេះចុះវាងាយស្រួលប្រើជាងគេវ៉ាក់សាំងនេះវាមានទាំងជំងឺញូកាសផងមានទាំងកុំរោផងមានទាំង IB មួយទៀតអញ្ចឹងមានន័យថាអូនចង់ប្រើវាតរកូនមុនអាយុ25ថ្ងៃសិនចាក់លើកទី1អូនចាក់តែកន្លះពីកន្លះទៅមួយសេសេកន្លះក៏បានពីកន្លះទៅមួយសេសេចាក់បានតាមចិត្តក្នុងអាយុ25ថ្ងៃហើយ5ថ្ងៃក្រោយមកអូនអាចរំលឹកម្ដងទៀតរំលឹកវ៉ាក់សាំងនេះម្ដងទៀតដើម្បីឲ្យវ៉ាក់សាំងវាមានប្រសិទ្ធភាពហើយនៅក្រោយបានផាយជាមួយអាទិត្យទៀតអូនទៅប្រើវ៉ាក់សាំងមួយប្រភេទទៀតគេឲ្យឈ្មោះវ៉ាក់សាំងកូលេរ៉ាឬក៏វ៉ាក់សាំងអសន្នរោគនោះអូនចាក់មួយសេសេចាក់មួយសេសេទៅហើយពេលនោះវ៉ាក់សាំងពីរប្រភេទនេះអាចការពារជំងឺមាន់អូនបានរហូតដល់4ខែក្រោយ4ខែបើអូនចង់ទុកឬទុកធ្វើពូជទៀតតើតើអូនចាក់វ៉ាក់សាំងម្ដងទៀតរំលឹកសាថ្មីម្ដងទៀតទាំងញូកាសផងទាំងកូលេរ៉ាផងអានោះអាចការពារបានប៉ុន្តែបើសិនជាហត់ចង់ហត់តែប្រកែមែនទែនតើតើអូនចាំមាន់តាមវិធីមួយគឺមានន័យថាកុំឲ្យមាន់គេមកចិត្តមកធ្វើមិនការពារកុំឲ្យមាន់គេមកចិត្តមាន់អូនមាន់អូនកុំទៅចិត្តមាន់គេហើយត្រង់មាន់ធ្វើឲ្យចិត្តកុំឲ្យមានឆ្លងឆ្លោយទាំងមានន័យថាឱកាសហ្នឹងគឺមានន័យថាឱកាសជោគជ័យច្រើនអូនសប្ដាហ៍នេះទីកន្លែងចិញ្ចឹមមាន់របស់លោកចិនតារាមានមេមាន់
និងមានបាសរុបប្រមាណជាង200ក្បាលដែលសុទ្ធសឹងជាមានពូជល្អល្អមានចំនួនក្នុងកសិដ្ឋានគ្រូឥឡូវនេះមានចំនួន5ប្រភេទប្រភេទធម្មតានេះគឺមានស្គួយដែលធ្វើប្រហែល 4-5 ឆ្នាំមុនដល់ក្រោយមកទៀតមានឆ្អឹងខ្មៅធម្មតាពូជយកពីថៃមកដល់បន្ទាប់មកទៀតគឺមានន័យថាមានចាប់ផ្ដើមមាន់នេះមាន់ជើងធំនេះហើយមាន់ដងតៅបាទមាន់ដងតៅនេះគឺមាន់ជើងធំហ្នឹងបាទហើយក្រោយពីនេះមានថាមាន់ពិសេសមួយទៀតហ្នឹងគឺមាន់សេម៉ានីមាន់សេម៉ានីនេះគឺមានន័យថាមាន់ខ្មៅទាំងអស់មកខ្មៅភ្លឹកទាំងអស់មកតាណាក៏ខ្មៅដែរហើយប្រភពដើមរបស់វាគឺនៅប្រទេសឥណ្ឌូនេស៊ីកោះចាវ៉ាបើមាននិស្ស័យជាអ្នកសិក្សាស្រាវជ្រាវលោកចិនរ៉ាបានកែច្នៃនិងផលិតបានជាទូភ្ញោះពងមាន់ស្វ័យប្រវត្តិរហូតសម្រេចបានជោគជ័យបាទប្រិមិត្តផៃជាចាប់អារម្មណ៍គួរសមដោយសារតែមុខរបរនេះក៏ឃើញតែម្យ៉ាងដែរហើយមែនទែននេះលោកមានបច្ចេកទេសច្រើនក្នុងការរបៀបចិញ្ចឹមក៏ដូចជាថែរក្សាសុខភាពសត្វមាន់ក៏មកមានជំងឺដំកាត់ដោយលោកមានប្រសាសន៍នៅក្នុងឃ្លីបនេះស្រាប់ទៅហើយបាទត្រឡប់មកកញ្ញាហងម៉ារីនីនេះវិញម្ដងបាទដោយសារកញ្ញាជាសិល្បករផងអញ្ចឹងកញ្ញាចាប់អារម្មណ៍មុខរបរនេះទេបាទក៏បាត់ល្អតើបងបើយើងមានពេលយើងអាចស្វែងយល់និយាយទៅការងារក៏ដោយក៏ល្អដែរឲ្យតែយើងស្វែងយល់ជាទៅទោះមិនបានយើងមិនបានអនុវត្តផ្ទាល់ក៏យើងបានដឹងចំណេះដឹងទូទៅខ្លះដែរហ្នឹងហើយក៏យើងអាចប្រាប់អ្នកដែលគាត់ថាគាត់រកស៊ីខាងហ្នឹងគាត់អ្នកធ្វើខាងចំមន់ចំអីចឹងទៅយើងអាចប្រាប់គ្លីគាត់បានខ្លះគឺជាការចែករំលែកមួយដែរបាទកញ្ញាចាប់អារម្មណ៍វិធីសាស្ត្រក៏ដូចជាបច្ចេកវិធីយ៉ាងម៉េចបាទក្នុងការចិញ្ចឹមដែលលោកគ្រូចិនតារាបង្ហើមហ្នឹងបាទចាបើសួរខ្ញុំនៅក្នុងវីដេអូហ្នឹងខ្ញុំចាប់អារម្មណ៍មួយតាក់ទងជាមួយនឹង2និយាយទៅទីមួយគឺគាត់អាតិចនិចគាត់សម្រាប់គាត់ធ្វើទូខ្លួនឯងបងទូភ្ញោះមន់ចាភ្ញោះមន់ខ្លួនឯងមិនមនុស្សគ្រប់គ្នាអាចធ្វើបានទេអញ្ចឹងនិយាយអញ្ចឹងចាអញ្ចឹងគាត់មានវិធីសាស្ត្រគាត់សិក្សាស្រាវជ្រាវរបស់គាត់ថាអូខេប្រហែលថ្ងៃប្រហែលថ្ងៃដាក់ចេញមកប្រហែលថ្ងៃហើយគាត់មានធុងគាត់សម្រាប់អូខេ25ថ្ងៃមិញហ្នឹងហើយ25ថ្ងៃគេ15ថ្ងៃគាត់ទៅចាក់វ៉ាក់សាំងម្ដង5ថ្ងៃក្រោយឡើងទៀតគាត់ទៅចាក់រំលឹកវ៉ាក់សាំងនឹងម្ដងទៀតដើម្បីមានប្រសិទ្ធភាពអញ្ចឹងហ្នឹងគឺសិតតែជាបច្ចេកទេសនឹងការស្រាវជ្រាវរបស់គាត់ព្រោះដូចខ្ញុំជំនាបអញ្ចឹងមិនមែនគ្រប់គ្នាអាចធ្វើបានទេមិញនៅក្នុងកសិដ្ឋានគាត់មានមាន់5ប្រភេទមិនចឹងបាទតែកញ្ញាស្គាល់បានចាំប្រភេទខ្លះទេមុននេះបាទហើយនិយាយទៅឃើញគាត់និយាយច្រើនតែស្គាល់តែមាន់យើងធម្មតាមាន់ខ្មៅមានចាប់អារម្មណ៍មាន់ដងតៅមិញបាទឃើញដល់បងឃើញដែរមាន់ជើងធំជើងធំនិយាយទៅឃើញនិយាយគ្រប់ធေါ်គេណាវាឃើញហ្នឹងអត់ហ៊ានញ៉ាំទេមើលទៅជើងធំធំហើយយ៉ាងដូចស្បែកខ្រាស់ខ្រាស់ហ៎បងអញ្ចឹងចាបាទបាទប្រិមិត្តទូរទស្សនីជនជាទីគោរពបាទចង់នឹងបន្តវគ្គនេះបន្ថែមទៀតក្នុងវគ្គទី3ថាតើដំណើរវិវត្តនៃបច្ចេកវិទ្យាក្នុងការថែរក្សាមន់យ៉ាងណាបន្តទៀតបាទលោកចិនតារានឹងជម្រាបនៅក្នុងវគ្គនេះបន្តទៀតបាទទូភ្ញោះហ្នឹងគឺអញ្ចេះបើសិនជាយើងចិញ្ចឹមមាន់ភ្ញោះដោយមេហ្នឹងគឺមិនសូវបានជោគជ័យពីពូវាចំនួនតិចពេកមានតែអ្នកជោគជ័យទាំងអស់គឺមានតែភ្ញោះដោយទូឯងបានចំនួនច្រើនហើយទូភ្ញោះសម័យនេះគេដើម្បីងាយស្រួលប្រើគេធ្វើទូភ្ញោះពីស្វ័យប្រវត្តិគឺអូតូប្រែពងដោយខ្លួនឯងមកហើយការរៀនសូត្រហ្នឹងគឺយើងបានតែរៀនទៅពីអ្នកជំនាញនៅក្រៅប្រទេសដែរឧទាហរណ៍ទៅថៃទៅវៀតណាមអញ្ចឹងតែលោករៀនទៅរៀនពីគេអញ្ចឹងមកហើយមកដល់យើងចាប់ដើមធ្វើខ្លួនឯងទៅប៉ុន្តែធ្វើភ្លាមភ្លាមក៏មិនទាន់បានល្អភ្លាមដែរយើងចេះតែអភិវឌ្ឍមួយថ្ងៃតិចមួយថ្ងៃទៀតរហូតដល់រាល់ថ្ងៃហ្នឹងទៅប
ន្ទាប់ពីទទួលបានការបណ្ដុះបណ្ដាលជាមួយលោកគ្រូចិនដារ៉ាពលរដ្ឋពីររូបបានសម្ដែងនូវមោទនភាពចំពោះចំណេះដឹងដែលពួកគេបានទទួលបើយើងរៀនយើងដឹងពីប្រភេទជំងឺវាយើងប្រើវ៉ាក់សាំងអីឬមួយអញ្ចឹងណាវាមិនមែនកាលពីយើងអត់ទាន់រៀនយើងអត់ដឹងប្រើវ៉ាក់សាំងអត់ដឹងប្រើថ្នាំដល់ពេលឥឡូវយើងរៀនយើងដឹងពីរបៀបប្រើថ្នាំប្រើវ៉ាក់សាំងអញ្ចឹងបាក់បានប្រហែលជា6 7ខែហើយចេះតិចតិចដែរតែអត់ទៅចេះការចិញ្ចឹមមាន់លក្ខណៈគ្រួសារនិងលក្ខណៈជាអាជីវកម្មស្ទើរតែបាត់បង់ទាំងស្រុងដោយសារតែកសិករពិបាកដោះស្រាយបញ្ហាជំងឺរាតត្បាតលើសត្វមាន់លោកចិនរ៉ាបានឲ្យយោបល់យ៉ាងដូចនេះថាបាទជាចុងក្រោយគាត់សូមផ្ដាំផ្ញើទៅអ្នកដែលចង់ចិញ្ចឹមមាន់ទាំងជាលក្ខណៈតូចក៏ដោយធំក៏ដោយគឺថាបើសិនជាយើងចង់ចាប់ផ្ដើមទៅគឺមានន័យថាដំបូងឡើយឲ្យតែយើងឆ្លៀតមករៀនយកបច្ចេកទេសទៅណាឲ្យឆ្លៀតរៀនយកបច្ចេកទេសទៅគឺមានន័យថាមានឱកាសជោគជ័យដូចគ្នានរណាក៏អាចធ្វើបានជោគជ័យឲ្យតែគាត់រៀនចេះទៅបើសិនជាអាឡែងតែខ្លាចចុះខ្លាចឡើងគឺគ្មានឱកាសចេះទេរៀនអីក៏ធ្វើអីក៏ចាប់ដើមពីរៀនមុនដែរណាគូបញ្ជាក់ថាបើតាមមន្ត្រីក្រសួងកសិកម្មបានដឹងថាការចិញ្ចឹមមាន់តាមលក្ខណៈកសិដ្ឋាននៅកម្ពុជានេះកន្លងមកបានទទួលរងការខាតបង់និងដួលរលំច្រើនដោយសារការខ្វះខាតទីផ្សារប៉ុន្តែការចិញ្ចឹមមាន់តាមផ្ទះត្រឡប់ជាការកើនឡើងទៅវិញបាទបញ្ចប់ទៅហើយនៅក្នុង3វគ្គនៃសាវតារបស់លោកគ្រូចិនដារ៉ាបាទគាត់មិនមែនត្រឹមតែអ្នកយល់អំពីបច្ចេកទេសចិញ្ចឹមមាន់ប៉ុណ្ណោះទេប៉ុន្តែលោកក៏ជាសាស្ត្រាចារ្យបង្រៀនផ្នែកភាសាអង់គ្លេសនៅតាមសាលាឯកជននានាផងដែរនេះបើតាមខ្ញុំបានជួបប្រស្រ័យកាលពីប្រមាណជាង1ខែមុននេះបាទឥឡូវត្រឡប់មកមរណីវិញម្ដងបាទក្នុងចំណោម3វគ្គបាទកញ្ញាចាប់រងក្នុងវគ្គណាបាទខ្ញុំចំណោម3វគ្គខ្ញុំចាប់អារម្មណ៍វគ្គទី2ច្រើនជាងគេអូចឹងយ៉ាងមិនវគ្គនឹងតាក់ទាញមិនបានដល់ថ្នាក់ធ្វើឲ្យកញ្ញាចាប់អារម្មណ៍ខ្លាំងទី1តាក់ទងជាមួយនឹងយើងស្គាល់ពូជមាន់ច្រើនកាលពីមុនអត់ស្គាល់ទេបងចឹងហ្នឹងហើយយើងស្គាល់មិនគាត់ជំនាញចឹងមាន5ប្រភេទហើយទី2គឺបានដឹងថាគាត់អាចឆ្នៃជាទូផ្ចោះមាន់ក៏ដូចជាវិធីការពៀចាក់បាក់សាំងមាន់ធ្វើម៉េចកុំឲ្យឆ្លងជំងឺធ្វើម៉េចឲ្យវាឆាប់ធំធាត់អីចឹងណាបងចឹងទៅគឺតែតើការចែកម្លែកមួយដល់ល្អដែរកញ្ញាមើលឃើញពិបាកទេក្នុងការថែរក្សាសត្វមាន់ដើម្បីបញ្ជាពីជំងឺដំកាត់នានាតាមស្ដាប់ប្រសាសន៍របស់អ្នកឯកទេសចាប់មិញបាទចាបើតាមខ្ញុំគឺអត់ស្រួលទេព្រោះខ្ញុំមានបងប្អូនធ្លាប់ចាប់មាន់ឯពុកម៉ាក់គេធ្វើខាងកសិដ្ឋានចាប់មាន់ចាប់ជ្រូកចាប់ថៃអញ្ចឹងណាបងនិយាយទៅអត់ស្រួលទេព្រោះថែមាន់ឆ្លងជំងឺឆ្លងលឿនហើយបើយើងមើលមិនទាន់ទេងាប់រេលហ្មងបងចាគេថាដែលយើងដឹងថាអូខេមាន់នេះមិនខ្មិចអីមិនខ្មិចគេមើលតាំងពីអានោះតាមដែលបងប្អូនខ្ញុំហើយពួកម៉ាក់គាត់បើកាសស្ថានហ្នឹងគាត់ចាំណាសំបីស្មាតោះលិមុខមាន់ហ្នឹងក៏គេអាចដឹងថារឹងទុនមកពីអីចំណៃខ្លាំងឬក៏របៀបមិនខ្មិចត្រូវចាក់ធ្វើមិនខ្មិចដើម្បីឲ្យវាទៅជាធម្មតាវិញចាបើសិនជាយើងអត់ធ្វើអញ្ចឹងទេអាចនឹងនិយាយថាវាជាជំងឺមួយឆ្លងពីមួយទៅមួយពួកវានៅធំពីគ្នាអញ្ចឹងតែឆ្លងដល់មួយងាប់ទៅឆ្លងមួយមួយមួយបើយើងអត់មើលអត់តាន់គឺទៅទាំងអស់តែមួយបាទឥឡូវស្លេសសន្តានាបន្តិចត្រឡប់មកមតិយោបល់ពីសំណាក់ប្រជាពលរដ្ឋរបស់យើងវិញផ្ញើចូលក្នុងកម្មវិធីដំណឹងមុនគេនេះពិសេសនៅក្នុងវគ្គបុគ្គលភាពតែម្ដងថាតើមានចម្ងល់ក៏ដូចជាមតិយោបល់យ៉ាងណាគឺបងតារាក៏សេថាម៉េចបាទមករនីអាចជួយអានខ្ញុំបាទបាទវិស្វករចាំមន់ទៅតែលើទេញោមបាទប៉ាថារីក៏សេថាម៉េចដូចបាទរាល់ថ្ងៃគាត់ចាំមន់ច្រើនមែនទេ
ចា៎បាទរំដួលកោះកង់ក៏ថាហេតុអ្វីលោកមិនប្រកបមុខរបរតេតិនទៅនឹងជំនាញខ្លួនឯងបាទនឹងតលទៅជួបសួរគាត់បានច្បាស់ខ្លួនបាទបាទស្រីស្រីនាតបាទគាត់ស្អីទៅទទួលបានសញ្ញាបត្រវិស្វករមកពីប្រទេសណាជំនាញអ្វីបាទគឺមិនហើយគឺមកពីរុស្ស៊ីបាទគឺហេងសេរីគាត់ស្អីទៅម៉េចមកពីលោករៀនអត់ចេះទៅដឹងបានទៅមកចាំយើងមិនដឹងនៅនេះជាចំណងចំណូលចិត្តទេបាទហើយនឹងស្ថានភាពទីផ្សារបាទអ៊ូចន្ទថាមានមុខរបរអញ្ចឹងមិនតែលោកធ្លាប់ប្រកបអ្វីខ្លះអ្វីខ្លះតែស្រីនាតគាត់ថាបច្ចុប្បន្នលោកមានភរិយាឬនៅហើយមានបុត្រណាស់ប្រហែលអ្នកបាទចាបាទអញ្ចឹងនេះគាត់តែជាមតិយោបល់ទេបាទពីសំណាក់ពាណិជ្ជករដែលផ្ញើចូលក្នុងកម្មវិធីយើងឥឡូវពេលវេលាក៏កាន់តែរំកិលដែរហើយសូមក្រុមការងារទម្លាក់នៅកញ្ចប់លទ្ធផលមកដើម្បីប្រកាសថាតើមានប្រមាណបាទកខប្រមាណភាគរយបាទកគឺវិស្វករសំណង់ហើយខគឺចិញ្ចឹមមាន់បាទអញ្ចឹងក្រុមការងារទម្លាក់នៅ graphic លទ្ធផលតែម្ដងបាទអញ្ចឹងកញ្ញាមើលឃើញថាមុខរបរនេះជាប្រការសំខាន់ស្របពេលដែលប្រទេសយើងលើកកម្ពុជាខាងកសិកម្មបាទអញ្ចឹងនេះជាការលើកទឹកចិត្តមួយដែរគឺកមានរហូតដល់ទៅ 70% ខត្រឹមតែ 30% ប៉ុណ្ណេះបាទអញ្ចឹងនៅក្នុងវគ្គបុគ្គលភាពឈានចូលទៅទីបញ្ចប់បាទខ្ញុំបាទសូមអរគុណដល់បងស្រីដែលបានចំណាយពេលមានតម្លៃក្នុងការចូលរួមនៅក្នុងវេទិកានៅព្រឹកនេះតាមពីដើមរៀងដរាបមកទល់នឹងម៉ោងថ្មីតែម្ដងបាទប្រិមិត្តទូរទស្សនិកជនជាទីគោរពនៅវគ្គបន្ទាប់ជួបជាមួយខ្ញុំបាទបន្តទៀតជាមួយអ្នកនាងភូស៊ីវខេងជុំវិញជីវភាពប្រជាពលរដ្ឋថ្នាក់នេះសូមពេលសម្រាប់មួយភ្លែតសិនវគ្គជីវភាពពលរដ្ឋនៅពេលបន្តិចទៀតនេះលោកអ្នកនាងនឹងបានទស្សនាសេចក្តីរីកាផ្ទាល់ករណីពលរដ្ឋជាច្រើនគ្រួសាររស់នៅភូមិស្លាញ់រលើងសង្កាត់ទឹកខ្លាខណ្ឌសែនសុខរីគុណបញ្ហាផ្លូវខូចខាតខ្លាំងនិងទឹកលិចក្នុងភូមិ